tại mình nhau chân hai đấy ban dân vậy tha mình nhau mà đây tha mình ai cho đồng tiền ở nói chuyện nào trong bán cứ tao sao là con sai mình bờ lùng ho sẽ lại chia chia tất cả với bộ cọt chân tha cái nào bạc trắng làm hơi chân cọt mình bờ cái cọt ở khai chấm được bù cái gì ai như nào mà lại mua cái gì đó đấy nên lùng con sai mình được lấy lại nấu bán cho lại cho to ba đấy bọt nào tao sẽ lấy trong đây nó cho to đại là cái miền cao tụt coi cho ở đại chiết con mẹ từ tục chật bằng hai anh quan tập miền nơi chạy chiết on đại chiết đấy được kèm dây lực lại đó từ tụt bay cài cắt một xa đó từ đâu cầm nào chấm nuôi cái hai គេដាក់គេផ្ដាច់ជំនួយសពគ្រប់បែបយ៉ាងណាហើយទៅលើកហេតុផលទៅដល់ប្រែជីជាណាបាទពីបន្តចេះជីប្រែនោះក៏វាមានបញ្ហាដែរហើយដោយសារអីចំណេញរបស់យើងវាអត់ទីផ្សារទោះបីថាចំណេញអត់ទីផ្សារទោះបីមជ្ឈបាយដឹកជំនួយនៅគេព្រីយកលុយក៏វាអត់ស្មើនឹងតម្លៃគេអត់ជប៉ុនដែរអញ្ចឹងខ្ញុំជម្រាបបងប្អូនប្រិយមិត្តខ្ញុំមិនចង់បកស្រាយវាទេតោះមិនរឿងហ្នឹងប៉ុន្តែលោកហ៊ុនសែនក៏ព្យាយាមដែរយើងមិនអាចប្រកួតប្រជែង
សាបានអានោះជាកំហុសរបស់លោកខុនសែនបាទអរគុណច្រើនលោកសាបាទសូមអរគុណដល់បងមេងចារ៉ាផងដែរបាទតេតងជាមួយនឹងមន្ត្រីសមាគមនៅប្រិមិត្តឬក៏បានលើកនៅវីរៈភាពដ៏អស្ចារ្យរបស់លោកប្រធានសំរងស៊ីផងដែរដែលជាវីរៈបុរសនៅក្នុងឧត្តមហៅថាដួងចិត្តរបស់ប្រជាពលរដ្ឋជាកលាស់នគរបាទនៅក្នុងប្រទេសកម្ពុជាក៏ដូចជាបងប្អូននៅក្រៅប្រទេសផងដែរបាទអញ្ចឹងយើងមានកិច្ចវិភាគសារមួយក្នុងកម្មវិធីរបស់យើងនេះគឺមានន័យថាតេតងជាមួយនឹងប្រធានបទរបស់យើងគឺតើលោកហ៊ុនម៉ាណែតគាត់កាត់ដីដែលជាដីរដ្ឋហ្នឹងឲ្យទៅគណៈបកប្រជាជនកម្ពុជាត្រឹមត្រូវដែរឬទេអានេះជាសំណួរនៃការពិភាក្សារបស់យើងហើយប៉ុន្តែមុននឹងចាប់ដើមពិភាក្សាខ្ញុំសូមស្វាគមន៍ដល់ប្រិមិត្តបន្តិចមុននឹងចាប់ដើមបាទអញ្ចឹងសូមស្វាគមន៍ដល់បាទសូមជម្រាបសួរបាទគុណលេតមុនគេណាគុណលេតបាទបាទសូមជម្រាបសួរបងមីលីនូបាទសម្រួលលោកពូកេងលីផងក្នុងនោះបាទអូបូសូមសួស្តីបងអូបូ plus បាទសួស្តីបងរដ្ឋាថាបាទសួស្តីបងថៃសំមេងបាទបាទសួស្តីលោកឆាត់វិឆ័យបាទបាទជម្រាបសួរបងនួនស្រីបាទសូមជម្រាបសួរបងពេជ្រសៅបាទសូមជម្រាបសួរអ្នកមីងអុយសខនផងដែរបាទបាទសួស្តីបងណៅតិនបាទបាទអសរថៃដូចជាលោកណាចេះតែខ្ញុំអត់សូវអានសរថៃដាច់សូមជាសាច់បាទសម្រាប់សួរលក្ខណៈកំពុងចាមបាទបាទបាទសួស្តីលោកសេនារ៉ាផងបាទបាទសួស្តីលោកម៉ារីបែនបាទបាទបាទសម្រាប់សួរបងភិរិនឧត្តមផងដែរបាទសូមជម្រាបសួរបងគ្រីស្ទីនឡាសបាទបាទខ្ញុំជម្រាបសួរបងធីចន្ទរារូម៉ាបាទបាទសូមជម្រាបសួរបងសិរីភាពជាដង្ហើមបងបាននៅខាងត្រាតខេត្តត្រាតនៃប្រទេសថៃបាទហ្នឹងហើយយើងនឹងជ្រើសរើសគាត់ជាក្រុមការងារនៅតំណាងគុលកោនៅខេត្តត្រាតបាទបាទសួស្តីបងណាហ្នឹងហើយបាទសុធារបងបាទបាទសូមអរគុណបងហើយបច្ចុប្បន្ននេះសូមជម្រាបសួរដល់ប្រិមិត្តបងប្អូននៅកំពុងទស្សនាការផ្សាយរបស់យើងខ្ញុំដែរយើងខ្ញុំមានរៀបចំបណ្ដាញក្រុមគុលកោនៅតាមប្រទេសថៃគឺគ្រប់ខេត្តទាំងអស់ហើយយើងកំពុងតែរើសបានបណ្ដាហើយចូល 45% 50% ហើយយើងបានចង់ឈ្មោះមកបណ្ដាហើយហើយយើងនៅតែជួបគាត់ពួកគាត់ទេអានេះសូមជម្រាបព័ត៌មានបឋមទេបាទអញ្ចឹងសូមអរគុណបាទមកជម្រាបសួរដល់លោកខុនវិញម្ដងតើតើនឹងកិច្ចវិភាសារបស់យើងលោកខុនម៉ាណែតគាត់បានបើនិយាយចំគាត់បានកាត់ដីហ្នឹងគឺតាក់ទងជាមួយនឹងដីរដ្ឋដែលចុះនៅអនុក្រឹត្យនៅថ្ងៃទី22ខែមីនាឆ្នាំ2024ដោយហត្ថលេខាដោយខុនម៉ាណែតផ្ទាល់តែម្ដងគឺមានន័យថាផ្ទេរដីមួយកន្លែងដែលជាទ្រព្យសម្បត្តិរបស់សាធារណៈរបស់រដ្ឋឲ្យក្លាយទៅជាកម្មសិទ្ធិរបស់គណៈបកប្រជាជនកម្ពុជាគឺ CPP ក្នុងផ្ទៃដីប្រហែលជា100,000 ម៉ែត្រការ៉េបាទ100,000 ម៉ែត្រការ៉េគឺនៅខាងខេត្តកំពង់ចាមណានេះជាអ្វីដែលយើងបានព័ត៌មានច្បាស់តែម្ដងហើយព័ត៌មានចុះផ្សាយមកគឺមានថាលោកហ៊ុនម៉ាណែតគាត់បានធ្វើការចុះហត្ថលេខាផ្ទេរកម្មសិទ្ធិសំណួរក្នុងកិច្ចពិភាក្សានេះតើនាយករដ្ឋមន្ត្រីដែលគាត់ហ៊ានផ្ទេរដីរដ្ឋឲ្យទៅកម្មសិទ្ធិឯកជនដែលជាកម្មសិទ្ធិរបស់គណៈបកទៀតគណៈបករបស់គាត់ទៀតតើវាត្រឹមត្រូវដែរទេអានេះខ្ញុំសូមដាក់សំណួរនេះទៅលោកពូកញ្ញាដើម្បីឲ្យលោកពូជួយបកស្រាយតកតងនឹងអ្វីដែលលោកហ៊ុនម៉ាណែតធ្វើនេះតើត្រឹមត្រូវដែរទេលោកពូហើយបើមិនត្រឹមត្រូវតើមានលក្ខណៈយ៉ាងខុសយ៉ាងម៉េចហើយបើត្រឹមត្រូវមានលក្ខណៈយ៉ាងណាដែរបាទសូមគ្រប់ជិះលោកពូបាទលោកពូជួយបើកមញូតហងបាទសូមគោរពបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានផេក ANZ TV នេះខ្ញុំសូមឆ្លើយសំណួរក្មួយថាការធ្វើអនុប្រយោគទាំងឡាយណាដែលវាអត់ត្រឹមត្រូវទៅតាមលក្ខណៈច្បាប់ភូមិបាលអញ្ចឹងយើងជានាយករដ្ឋមន្ត្រីគ្មានសិទ្ធិធ្វើអនុប្រយោគទៅឲ្យបុគ្គលណាឬជនណាមួយក្រៅពីការធ្វើអនុប្រយោគនោះទៅលើសម្បត្តិសាធារណៈរបស់ជាតិរបស់បុគ្គលដែលលុត្រាតែ
វាមានលក្ខណៈណាមួយដែលសម្រាប់បម្រើការទៅជាដីបម្រើសាធារណៈអញ្ចឹងបើធ្វើនុបយោគប្រគល់ទៅឲ្យបុគ្គលនោះគឺជាធ្វើនុបយោគខុសច្បាប់ពីព្រោះម៉េចវាអត់មានការផ្សព្វផ្សាយទី1ទី2អត់មានសេចក្តីស្នើសុំពីអង្គសភាទី3គឺដើម្បីស្វែងយល់អំពីការធ្វើអនុប្រយោគនោះវាមានហេតុផលអ្វីដល់ប្រទេសជាតិអញ្ចឹងបើគ្មានលក្ខណៈទាំង3នេះទេគឺអនុប្រយោគដីសាធារណៈរបស់រដ្ឋទៅឲ្យឯកជនគឺអត់ត្រឹមត្រូវទេជាលក្ខណៈខុសច្បាប់ហើយព្រោះម៉េចនាយករដ្ឋមន្ត្រីធ្វើអនុប្រយោគដោយឯកច្ឆន្ទដោយគ្មានពិគ្រោះយោបល់ដោយគ្មានផ្ដល់នៅព័ត៌មានណាមួយសម្រាប់ឲ្យប្រជាពលរដ្ឋឬក៏សាធារណជនបានយល់អំពីការធ្វើអនុប្រយោគវាមានផលចំណេញអ្វីដល់រដ្ឋឬវាមានផលវិបត្តិអ្វីសម្រាប់ផលប៉ះពាល់ដល់សម្បត្តិរដ្ឋអានេះគឺវាជាទម្លាប់ជនផ្ដាច់ការដែលធ្វើអនុប្រយោគដីរដ្ឋទាំងអស់គឺអត់ដែលបានទៅធ្វើពីនិតផលប៉ះពាល់ពីផលវិបត្តិឬផលចំណេញណាមួយសម្រាប់បម្រើឲ្យប្រទេសជាតិគឺអត់មានទេអានេះគឺធ្វើដោយឯកចិត្តហ្មងហើយឯកជននេះប្រគល់ឲ្យទៅឯកជនហើយឯកជនគេមានសិទ្ធិលក់មានសិទ្ធិផ្ទេរមានសិទ្ធិអីទាំងអស់អញ្ចឹងគឺវាខាតបង់ដល់សាធារណៈដល់រដ្ឋបាទព្រោះមិនអត់មានផលចំណេញដល់រដ្ឋមានតែផលចំណេញទៅបុគ្គលអញ្ចឹងបានស្ដីថាអំពើពុករលួយរបស់ហ៊ុនម៉ាណែតនេះនឹងគឺវាធន់ធូរដីដល់ទៅដល់អតាជាងអញ្ចឹងយើងឃើញថាទៅធ្វើអនុប្រយោគឲ្យជាសម្បត្តិរបស់ប្រជាជនទៀតអញ្ចឹងគឺខុសច្បាប់ធម្មតានេះតែយើងតែងតែប្រជាពលរដ្ឋតែងរងគ្រោះដោយសារតែធ្វើអនុប្រយោគដីដែលមានការរស់នៅរបស់ពលរដ្ឋទៅឲ្យពួកក្រុមហ៊ុនឯកជនដាំដុះធ្វើអ្វីៗសកម្មភាពទាំងអស់នោះគឺយើងតែងតែឃើញថាធ្វើទាំងបំពានធ្វើដោយមិនមានដំណោះស្រាយធ្វើអីដែលមិនមានតម្លាភាពសម្រាប់ជាពលរដ្ឋដល់សាធារណជនដល់បងប្អូនដែលរស់នៅដើម្បីឲ្យមានផលប្រយោជន៍ដល់ប្រទេសជាតិគឺអត់មានតែទៅលើសម្បត្តិរបស់ប៉ះតែម្ដងអញ្ចឹងប៉ះគេមានសិទ្ធិលក់មានសិទ្ធិផ្ទីមានសិទ្ធិធ្វើអ្វីៗគឺជាសេចក្តីសម្រេចដោយឯកច្ឆន្ទអញ្ចឹងគឺការខាត់បងគឺសម្បត្តិជាតិសម្បត្តិរដ្ឋអញ្ចឹងបានយើងឃើញថារបបផ្ដាច់ការនេះគឺធ្វើឲ្យអ្វីអត់មានទៅតាមច្បាប់ទម្លាប់ដើម្បីស្នើមតិអង្គសភាគឺសេចក្តីសម្រេចអនុប្រយោគយ៉ាងម៉េចគឺអត់យកតែគំនិតរបស់ខ្លួនទៅធ្វើឲ្យបាត់បង់នៃសម្បត្តិជាតិសម្បត្តិរដ្ឋទាំងអស់ហ្នឹងគឺយើងមើលឃើញច្បាស់ហើយគឺពួកនេះវាមិនដែលគោរពច្បាប់ទេគឺវាធ្វើទៅតាមអំណាចនីតិបុគ្គលដែលផ្ដាច់ការគឺបុគ្គលទឹកដីទៅឲ្យសម្បត្តិបាក់តែម្ដងអញ្ចឹងបាក់បំផ្លាញជាតិហើយមិនបាក់ជួយប្រទេសជាតិទេគឺបាក់បំផ្លាញជាតិកាលណាធ្វើអ្វីដែលរំលោភទៅលើទឹកដីសម្រាប់របស់អង្គសភាព្រៃដីទាំងឡាយណាជាសម្បត្តិរដ្ឋគឺអង្គសភានេះនេះធ្វើមតិដើម្បីឲ្យរដ្ឋាភិបាលឆ្លើយថាតើនុបយោគទៅឲ្យឈ្មោះនោះវាមានផលប្រយោជន៍អីសម្រាប់ប្រទេសជាតិយកដីទៅធ្វើអីដែលជាសម្បត្តិរដ្ឋឲ្យទៅឯកជនអញ្ចឹងគឺអនុប្រយោគនេះគឺវាខុសច្បាប់ទាំងស្រុងអានឹងខ្ញុំសូមឆ្លើយសំណួរមួយហ្នឹងសូមអរគុណសូមប្រកបវិទ្យាឲ្យមួយវិញបាទសូមអរគុណលោកពូមែនតើលោកពូបានបកស្រាយតកតងនឹងអ្វីដែលលោកហ៊ុនម៉ាណែតធ្វើគឺវាខុសនឹងច្បាប់ដោយថាអ្វីទាំងអស់ហ្នឹងគឺត្រូវឆ្លងកាត់គេហៅថាការអនុម័តពីសភាដើម្បីថាសួរនាំនាយករដ្ឋមន្ត្រីតើមានន័យថាដីហ្នឹងកាលណាយើងប្រគល់ឲ្យណាហើយមានប្រយោជន៍យ៉ាងម៉េចមកដល់រដ្ឋវិញអញ្ចឹងមានន័យថាត្រូវសួរថាគេហៅថាសួរនាំឲ្យច្បាស់ឥឡូវងាកមកបងមេតារាបងមេជារាវិញបងយល់យ៉ាងណាដែរតកតងជាមួយនឹងការប្រកុលដីលោកហ៊ុនម៉ាណែតប្រកុលដីនឹងទៅឲ្យគណៈបកប្រជាជនទៀតចុះបើសិនជាអញ្ចឹងបងបើសិនជាហ៊ុនម៉ាណែតមិនប្រកុលដីនឹងឲ្យគណៈបកប្រជាជននេះប៉ុន្តែហ៊ុនម៉ាណែតនឹងប្រកុលដីឲ្យប្រជាពលរដ្ឋធម្មតាតើវាអាចខុសច្បាប់ឬក៏យ៉ាងណាអាហ្នឹងបើសិនជាប្រកុលទៅឲ្យគណៈបកប្រជាជនខុសហ่ะតាមពិតប្រគល់ឲ្យប្រជាជនក៏ខុសដែរប៉ុន្តែវាមានកម្រិតខុសគ្នាយ៉ាងម៉េចបើសិនជាប្រគល់ឲ្យប្រជាជនធម្មតានិងប្រគល់ឲ្យគណៈបព្វជិជនបងបាទអានេះខ្ញុំថែមសំលួរខ្លីចុះអរគុណច្រើនបើនិយាយអំពីវាខុសអីយើងត្រូវត្រួតពិនិត្យច្បាប់ស្តីអំពីគណៈបកនយោបាយច្បាប់ស្តីអំពីគណៈបកនយោបាយមុននឹងយើងទៅចុះបញ្ជីឈ្មោះគណៈបកនយោបាយដើម្បីប្រកួតប្រជែងក្នុងការបោះឆ្នោតដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីហើយក៏ជ្រើសរើស
តំណាងរដ្ឋសភាព្រឹទ្ធសភាក្នុងក្រុមប្រឹក្សានានាដែលពាក់ព័ន្ធទៅនឹងការបោះឆ្នោតតែយើងត្រូវពិនិត្យមើលទាំងអស់នោះច្បាប់ស្តីពីគណៈបកនយោបាយគេបានចែងយ៉ាងម៉េចខ្ញុំនឹងបង្ហាញនៅពេលក្រោយតើគេបង្ហាញយ៉ាងម៉េចយើងត្រូវគេឲ្យយើងបង្ហាញសមាជិកទីតាំងទីមួយគឺសំខាន់ណាស់ទីតាំងតែយើងមានទីតាំងដើម្បីបង្កើតគណៈបកនយោបាយទេចុះបើគណៈបកប្រជាជននិយាយមិញហ្នឹងគាត់កាត់ដី10ហិកតាទៅឲ្យមកកូនខេត្តអញ្ចឹងធម្មតាដីណាកំពុងក្នុងខេត្តមួយដល់ទីស្នាក់ការក៏វាមិនអាចតម្រូវឲ្យលើកពីដល់10ហិកតាដែរណាបើខ្ញុំចាំមិនភ្លេចទេវាអាចជាដូចជា80ម៉ែត្រការ៉េឡើងណាលើសពី80ម៉ែត្រការ៉េបានន័យអស់សំដោះវាអាចយើងអាចប្រជុំនៅក្នុងមួយខេត្តមួយចំនួនសមាជិក 4,000 ចែកនឹង 25 រាជធានីខេត្តទៅយើងមើលឃើញហើយមួយខេត្តមានប្រមាណអ្នកយើងគាត់រចនាសម្ព័ន្ធដំបូងគេឲ្យយើងប្រដិបត្តិដៃដែលសមាជិកយ៉ាងតិច 4,000 អ្នកនោះអញ្ចឹងយើងត្រូវពិនិត្យមើលអាចនៅចុះហ្នឹងហើយយើងយកមកចែកក្នុងរាជធានីខេត្តទៅយើងមិនអាចដឹងចំនួនអញ្ចឹងស្ថានភាពនេះមួយនេះមួយគេឲ្យតម្រូវយើងអាចដាក់មនុស្សលើសពី80អ្នកបានន័យដល់តែ80អ្នកតិចបំផុតហើយអញ្ចឹងស្ថានភាពគេតម្រូវឲ្យចឹងអញ្ចឹងគេច្បាប់ត្រីអំពីគណៈបកនយោបាយគេបានបញ្ជាក់ឲ្យហើយថាឯងមានទីស្ថានភាពច្បាស់ល្អហើយនៅទីស្ថានភាពណាឯងនោះអាចរៀបចំប្រជុំដាក់បានសមាជិកប៉ុណ្្នឹងម៉ែទេចឹងគេត្រូវសួរលម្អិតទេចុះដល់ពេលដែលគណៈបកឈ្នះឆ្នាំគេបរិយទីស្ថានភាពគណៈបកអញ្ចឹងគណៈកម្មការគេសម្អាតប្រចាំធ្វើពុកកលួយនៅរដ្ឋាភិបាលលោកពូគេលិខិតនិយាយមិនសភាធ្វើអីអញ្ចឹងគាត់ត្រូវមើលបញ្ញាញ៉ឹងព្រោះអតិពលវាជាជាអតិពលមិនល្អទៅដល់ដៃគូប្រកួតប្រជែងដែរណាទៅតែយើងប្រមូលអំណាចតាមវិសាមូលដ្ឋានបង្ហាញប្រជាពលរដ្ឋណាគេហៅថាតាមរយៈយកទ្រព្យសម្បត្តិមកសម្ញែងដៃដល់គ្មានការស៊ើបអង្កេតយើងមិនទៅចំណែនយករដ្ឋត្រីទេណាយើងមិនចំណែនប៉ុន្តែឲ្យវាអនុវត្តស្មើគ្នាអត់បានស្មើគ្នាកុំដែលលុយ500ដុល្លារទៅចាប់បរិញ្ញសម្បត្តិមកជឹកអេសអាថប់ផងរបស់ពូតដុំពូតតែជារឿងរហូតដល់រំលាយវិជាតបតៃគឺការចេញពីលុយ500ដុល្លារដែលការចេញពីគេហៅថាតូបតូបបានស័ក្តិសិទ្ធិរឿងខុំចំណារទីអត់ជារឿងកាត់មកក៏ប៉ុន្តែលុយមិញក្រំនិយាយ10ហិកតាហ្នឹងកន្លែងទីខ្លះការក្រាបប្រជាជននោះអត់ទៅក្នុងព្រៃទេមិនសូមចាប់ក្នុងព្រៃទេពួកគេបានអំណាចជិះគេរកទីតាំងនេះដែរជាទីតាំងដែលមានសក្តានុពលឬក៏តំបន់គេនឹងបង្កើតតំបន់សក្តានុពលមានន័យថាម៉េចបន្តថាក្របាក់នេះកាលណាគាត់បង្កើតហើយតំបន់ហ្នឹងធម្មតាគាត់បង្កើតហើយគាត់ប្រមូលគ្នាចុះសមាជិកក្របាក់ប្រជាជនមានច្រើនដែរគាត់បង្កើតទៅតំបន់ហ្នឹងឲ្យទៅជាទីប្រជាជនមួយនៅម្ដុំក្របាក់គាត់ហ្នឹងដល់ប្រដំតានិយាយវិញអញ្ចឹងបើយើងនិយាយការធ្វើអនុប្រយោគមួយឆ្នាំយើងគិតថាត្រូវបង់ពន្ធរដ្ឋប្រហែលមហាតា5ដុល្លារចុះណាអនុប្រយោគវាអាចលើច្រើនទេអញ្ចឹងបានទៅបង់ពន្ធតិចណាចឹងគេជួលឲ្យប្រហែលមួយឆ្នាំដូចដីព្រៃឯង5ដុល្លារមួយការ៉េអញ្ចឹងណាហ្នឹងអាហ្នឹងចឹងហើយយើងយកមកហើយតម្លៃដីមកដូចកពុកគេលីលើកណាមិញតម្លៃដីធ្វើដំបូង1ដុល្លារមួយការ៉េក៏ប៉ុន្តែវាកើតទៅតំបន់ទីប្រជាជនណាដីនេះវាឡើងដល់700ទៅ1000ដុល្លារក្នុងមួយម៉ែត្រការ៉េអញ្ចឹងឡេះកើតមានតែលេខទៀតមនុស្សចិញ្ចោចច្រើននោះវាអាចធ្វើឲ្យប៉ះពាល់ដល់ធ្នាប់ដល់អ្នកមកប្រជុំគណៈបច្ចុប្បន្ននេះហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់ធ្នាប់កន្លែងផ្សារឲ្យគេអញ្ចឹងគេដូរណានីតិវិធីបង្កើតតំបន់ដើម្បីលក់អញ្ចឹងវាអត់មានចំណូលណាប្រឹងរស់ស៊ីណាក្រៅពីបង្កើតទីស្នាក់ការឲ្យដូរទីស្នាក់ការលក់ណាលក់យើងមើលទៅណាគណៈបច្ចុប្បន្នគណៈពុនបច្ចុប្បន្នវាច្រើនលក់ទីស្នាក់ការហ្នឹងឯងបង្កើតឲ្យដីដើមឲ្យលក់នៅពេលដែលលុយដែលទិញគឺពីសមាជិកសកម្មភាពផ្សេងគឺក្រុមតំណាងរាជតំណាងចំឈ្មោះចូលឈ្មោះតំណាងរាជហើយតម្លាក់លុយទិញចូលរួមទិញសកម្មការច្រើនជាងគេទៅឈរលេខដោហ៎ណាអញ្ចឹងយើងមើលឃើញនៅក្នុងអញ្ចឹងមានការប្រព្រឹត្តអំពើពុករលួយជួតណាតែមានទិញគេបោអង្គភាពប្រចាំអំពើពុករលួយជាសមាជិករដ្ឋសភាដែរណាគេអញ្ចឹងជួតណាទៅសើមគេវាអត់ណាសើមគេទៅបើនិយាយរឿងខុសយើងរាប់តាំងពីគណៈបកនយោបាយមិនមែនទៅទៅរឿងគណៈបកប្រឆាំងទេទៅរឿងឡើងលុយ500ដុល្លារពូតដុំទៅជារំលាយគណៈបកប្រកាសចេញធៀបសំទាំងអស់នោះឯងណាយើងបើធៀបសំកាត់ចេញពីនោះដំបូងឡើយកើតពីរឿងតិចអញ្ចឹងកើតមកគេណាធ្វើឲ្យរៀលដាលដល់ណាគាត់អនុគ្រោះចេះគិតមួយឆ្នាំចូលតែខ្ញុំនិយាយថាសរុបកំប្រាក់កម្ចីវាអត់ក្រោម2500លានទេហើយគុណ5ឆ្នាំហើយបើចូលឆ្នាំទី2បើចូលអាណត្តិទី2ទៀតហើយយើងគុំទៅណាវាកើតទៅចំណេញមកពីណាវាអត់មានអីចំណេញទេហើយជាយើងបោះស្រាយអត់ជាយើងបោះស្រាយរោគអាល្បិចខូចលៀបពណ៌គេដាក់អន្ទាក់គេអេលោកសំស៊ីយើងនិយាយអស់ហើយគាត់ជាមនុស្សមួយស្មោះត្រង់ណាគាត់អត់ដែលមានកលល្បិចទេទោះបីលោកហ៊ុនសែននិយាយតែម៉េចលោកនិយាយតែបាត់ត្រង់ខ្ញុំមិនដែលឃើញអ្នកយោបាយណាគាត់និយាយត្រង់ត្រង់ទៅទេលោកសំស៊ីអត់មានល្បិចទេក្នុងខ្លួនទៅថោកទៀតទៅមានតែកំណត់ទុច្ចរិតណាមួយអត់មានទេខ្ញុំបញ្ជាក់អញ្ចឹងមូលហេតុតែថ្ងៃណាមួយខ្ញុំនឹងនិយាយមូលហេតុតែលោកហ៊ុនសែនទៅតាក់ទោកចិនវាអត់មានអីណាលោកហ៊ុនសែនមានតែតាក់ទោកចិនទៅចិនតាក់ទោកខ្សែស្រឡាយស្ដាច់ហ៊ុនសែនស្អប់ប្រព័ន្ធគឺខ្សែស្រឡាយស្ដាច់ឯងអញ្ចឹងលោកពូកេតីគាត់ដឹងហើយគាត់ដឹងច្រើនស្អប់ណាស់ខ្សែស្រឡាយស្ដាច់ហេតុអីបានលោកហ៊ុនសែនគាត់តាក់ទោកទៅប្រទេសចិនក្រោយពីការបោះឆ្នោតឆ្នាំ2013យើងទៅមើលលុយគ្នាបែបជាគ្នាណា
mới chúng ta coi sang ba trăm triệu bạn nó bấy miền ca tận đất nó bị đào thải bị bao chân mà cái nào bạn chẳng đập bấy chế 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 để tôi nắng điệp trong đào thải bị bao sẽ bảo kiện tăng đầu con sen mà co bàn nhảy chân đầu con sen có đáp án nào cả nó có bò từng môn đấy có bò từng môn là hô đón lịch lìa dùn đáp lịch lìa bạn này thằng kiểm tay nó mà dạ tận đây chẳng màu thì mình có lịch lìa ta là tới tới cái ở giữa đúng bông nắng ai tham đá mèo à bông mèo ấy hàng bạn chẳng còn ở trong tôi chốt nói giá lúc xong được xí được hai phần ba lo hả còn ở ai xem cục chỉ mũi nè cùng mình đi อ่าตะกะตะตําแหน่งตรงแบบตะลุงตะเลียจมุ่ยคอมมูนิตี้บ้านเตจังลูกគាត់មានកូនយោបាយច្បាស់លាស់ជាតបតៃសេរីមិនអែតទៅឲ្យគមុនីសមករៀបចំដឹកនាំប្រទេសគាត់បច្ចៈចំហកគាត់ច្បាស់នេះអឺនានាក៏គេដឹងដែរណាគេដឹងរឿងមិនច្រើនគ្នាជាពិសេសគឺក្រុមតំណែងនេះគេដឹងអញ្ចឹងលោកសំសំស៊ីក៏ដល់ព្រមទៅធ្វើតាមចិត្តទេអញ្ចឹងលោកហ៊ុនសែនក៏ដឹងរឿងទុំវឹងកាត់តេរ៉ូមកព្រោះក៏ដឹងរឿងពួកប្រកាយសើបហ្នឹងណាក
តីមិននឹងខ្លាចយោអ្នកជិះគិតមើលកន្លែងតំបន់ប្រវត្តិសាស្ត្រមួយលោកកុនសែនគាត់កាត់ហើយអីឧបជាតិជាតិតណែដែលលក់បានឲ្យដល់ដាក់រៀងលុយច្រើនតិចមកទៅអស់ឥឡូវហ្នឹងណាឥឡូវមានអ្នកណាមួយចង់ជីកវត្តភ្នំមើលដាក់ទុនលុយច្រើនជីកវត្តភ្នំទៀតឥឡូវហ្នឹងណាដល់អាគារខ្ពស់នេះគេថាទេបើមិនដុំវាំងហ្នឹងតំបន់ប្រវត្តិសាស្ត្រតំបន់ទាំង5តំបន់ទាំងពិសេសទាំង5នៅរាជធានីភ្នំពេញហ្នឹងវាមានរៃស្ដាត់មានច្បារអំពៅមានជ្រោយច្បារមានចាក់ទមុខមានអីហ្នឹងទាំងអស់ហ្នឹងទាំង5ហ្នឹងបើឲ្យលុយហ៊ុនសែនក៏ថាហេអាហ្នឹងខាតកណ្ដាលតែធ្វើអាគារខ្ពស់ទៅអីណាខ្លាចគេស្រឡាប់មេដឹកនាំស្រឡាប់ព្រះមហាក្សត្រមិនអាចសមហេតុផលទេមិនហ៊ុនសែនក៏ល្ងង់ទេរឿងលុយហ៊ុនសែនមិនចេះល្ងង់ទេមើលតែនេលការទៅដឹងហើយណាគេសួរថាបានលុយមកពីណាចាំអីអរិញនារីការធ្វើការងារនៅក្នុងទូទួល CNC ICT អានោះថាទេនោះយ៉ាងអញទៅប៉ុណ្ណឹងដែរបាទណាហេតុសើបណាមានពីណាតែហេតុសើបតែគាត់និយាយប៉ុណ្ណឹងហ៎អញ្ចឹងការបង្ហាញណាភាពគេថាមិនទទួលខុសត្រូវហើយក៏ឌឺដែរឌឺតងទៅឲ្យប្រជាប្រដ្ឋចាក់ឆ្នោតដែរអញ្ចឹងនរណាទៅសើបត្រង់ណាអញ្ចឹងបើនិយាយពីរឿងដីដប់ហិកតាទៅធៀបជាមួយនឹងក្រុមតម៉ៅបឹងតមោកអីតិចតិចយកតែមែនតើអញ្ចឹងបើនិយាយដប់ហិកតាចំពោះខ្ញុំខ្ញុំអត់ចម្លាយទេហើយបើនិយាយពីខុកហ្នឹងទៅគេគួរទៅសើបអង្កេតគ្រប់រូបភាពហើយអញ្ចឹងបើនៅគណៈបកហ្នឹងមានទុនមកពីណាបើគណៈបកមិនមែនកន្លែងរកគេហៅថាមិនមែនជាកន្លែងដែលប្រកបមុខរបរទេការប្រកបមុខរបររកទាទានទាំងឡាយណាគេមិនអោយមកប្រព្រឹត្តនៅក្នុងគណៈបកនយោបាយការប្រព្រឹត្តឬរកប្រាក់ចំណូលតាមរយៈគណៈបកនយោបាយគឺជាអំពើពុករលួយណាគឺជាអំពើពុករលួយចឹងទៅមើលឃើញច្បាស់អញ្ចឹងអ្វីដែលយើងលើកមកនេះគឺខ្ញុំលើកយកផតាងអរិយភាពជាក់ស្ដែងមកអរិយាយទេហើយកតាច្បាប់ក៏វាមានរួចស្រេចទៅហើយប៉ុន្តែយើងដែលឃើញលោកហ៊ុនសែនគ្រប់ច្បាប់ម្ដងណាគាត់មិនដែលគ្រប់ទេប៉ុន្តែខ្ញុំសុំចិត្តបងប្អូនប្រជាពលរដ្ឋបើលោកហ៊ុនសែនមិនគ្រប់ច្បាប់យើងកុំទៅជាមួយគាត់ណាបើព្រោះអីលោកហ៊ុនសែនញៀននឹងអំណាចដូចអ្នកញៀនឆ្នាំអញ្ចឹងណាដូចអ្នកអ្នកញៀនឆ្នាំអញ្ចឹងបើសិនជាយើងមិនទៅចូលរួមញៀនឆ្នាំជាមួយបាននៅវាអត់មានតុកតំវាអត់មានផលលបាក់ប៉ះបល់ដល់សុខភាពទៀតទេតែបើយើងគិតថាហេគេញៀនដែរយើងទៅញៀនតាមគេដែរដូចហ៊ុនសែនគាត់ប្រព្រឹត្តបទល្មើសខុសច្បាប់មានដំណាក់ចាប់ទោសគាត់ណាចាប់ទោសអូសដំណាក់គាត់ក៏ប៉ុន្តែយើងគ្រាន់តែសាកតិចលោកមើលមើលគាត់លោកកាត់សរាយយកតែបាយកញ្ចប់ណាទៅជួយបងប្អូននេះក្នុងនេះបង្កើតសង្គមស៊ីវិលគេឈឺឆ្អែលទីសកម្មភាពគ្រប់ណាផ្ដល់ជាយោបល់ក្នុងនាមបងគណៈដែលបង្កើតអង្គការសមាគមក៏មានចំណេះដឹងខ្លះណាអញ្ចឹងការផ្ដល់មតិយោបល់មិនមែនជាអំពើខុសច្បាប់ណាមិនមែនជាអំពើខុសច្បាប់ត្រង់នៅក្នុងប្រទេសប្រជាធិបតេយ្យការផ្ដល់មតិយោបល់បង្រៀនពីរបៀបគ្រប់គ្រងស្ដាប់ធ្នាប់សាធារណៈដើម្បីបរិញ្ញាបត្រឲ្យចេះតស៊ូមតិទៅតាមស្ថាប័នណាដូចពួកខ្ញុំពីដើមហ្នឹងយើងប្រាប់ពលករដែរណាពលករក៏អត់ដឹងថាទេក៏ដឹងតែតដាក់ពាក្យទៅណាបងប្អូនយើងមានវិបត្តិដីធ្លីមករបបវត្តចាស់អញ្ចឹងយើងជួយសរសេរគាត់ទៀតដាក់ទៅណាអរិយក៏ចង់បានអីយើងធម្មតាយើងជាតំណាងបងប្អូនជាប្រវត្តិយើងគណៈបក្សសង្គ្រោះជាតិណាយើងក៏ប្រាប់គាត់ថាគាត់ចង់បានអីគាត់ចង់ប្រឹងបានអីគាត់វិញអញ្ចឹងយើងត្រូវរៀបចំពាក្យបណ្ដឹងទៅថ្នាក់ណាមួយយើងមានបណ្ដាញយើងចាំទទួលរួចស្រេចព្រោះបណ្ដាញគណៈបក្សប្រជាជនគេមិនទទួលឲ្យក្រាន់តែហែបានហ្នឹងមិននាំដុំថ្មពួកយើងទៅវាយបិទទ្វាររបងវាយទៅយើងទៀតដែលជាតំណាងជាប្រវត្តិទេណាអញ្ចឹងមិនអាចអនុវត្តទៅលើលោកហ៊ុនសែនបានទេអញ្ចឹងនិយាយថាយើងអត់សង្ឃឹមបើអត់សង្ឃឹមយើងអត់មានតែយើងទៅចោះចូលយកលុយយន់សានយកតំណែងតាមគេមកវាយប្រហារគ្នាឯងបាត់ហើយអញ្ចឹងបាននេះថាយើងមិនចូលរួមបាត់បាត់របស់ដូចលោកហ៊ុនសែនទេហើយពួកបីជាការរកពុះយកទ្រព្យសម្បត្តិណាមិនចេះខ្លាចនរណាទេណាចាក់ស្ដែងយើងឃើញណាមន្ត្រីយោធាការពារអំណាចគាត់ប្រហែល40ឆ្នាំទៀតគាត់ផ្លែចំណាស់លោកពូគេនេះដែរចូលលោកក្បាច់ចំចិត្តដែរហ្នឹងណាលោកពូមួយដែរនៅខេត្តកោះកុងគាត់មកណាចំណាស់ប្រហែលប៉ុណ្ណឹងគាត់ថាគាត់ការពារហ៊ុនសែន40ឆ្នាំហ្នឹងមកយកដីគាត់មានប្លង់ត្រាក់ពីលើមេឃមកយកដីដៅដីគាត់ត្រាក់មកដៅដីគាត់គាត់ថាគាត់ពោះចិត្តអញ្ចឹងបានន័យថាកុំខ្លាចឡើយតែយើងខ្ញុំរកគ្រោះយើងខ្ញុំអស់កន្លែងរកគ្រោះហើយអញ្ចឹងមកគ្រោះមន្ត្រីគណៈបកប្រជាជនខ្លួនឯងម្ដងបាទអញ្ចឹងអរគុណទាំង
บ่าสมอคุณบ่าวบองมีเจตนาของใดแต่ตรงนึงเอาไว้ได้บ่าวมันเลิกล้างคือมีเนื้อท่าจีจมดอยมวยคือแต่ตรงนึงคนใส่คือกอดเป็นคลายใช่กอดโยตัดต่างอ้อนนั่งจังจังได้ยานาก็ได้จังบ่าวสันเจียกอดเต้ากาให้คือสมไปแต่พนมตะมาสมไปแต่วัดพนมก็กอดไอโยไอได้เอาแต่ลุยดองยีน้องตัดตัดตักลุยดองคือกอดช่วยต่างอ้อนนั่งมีเนื้อท่ากอดเหมือนมีนดำกติกาเปียนในสมบัติกาฮาตาเจียกาไลก็หาทับถุโบราณหรือก็เชื่อกันแรงไปทำเชียร์ไอ้บรรดาซาก็หาคืออัดเอาจำบานกาวินโยกมีนลุยคือกวาดเราทำพลังบาร์นี่ยี่มามัดฮะนายกรัฐมนตรีโจชัดเรื่องของพลังนั่นไงอันนี้เชื่อไว้แต่ยังเคยใช้ไอ้ตัวโยดในเกย์โยดในรอดโยดเอาปะขุดไอ้ด้วยอัดเทคมาสิแล้วยังมีมาสู่บองไม่จะรันติบองจังสมสุธาตาลูกคนเหมือนไหนมีนกาขมาเย็นมีนกาขมาโปรดยื่นแล้วไปเดี๋ยวได้รอดจะเอาโกนเช้าปะปุบอกรอดกรมครูสาบอกรอดผู้คณะปะเชียชนคือชีคณะปะบอกหุ่นมันไหนแต่โกนหุ่นใส่บอกปะปุบอกรอดจังเป็นท่าดอกจะได้รอดจะเอาครูก่อนยงจังสมสุธาตาหุ่นมันไหนขมาเกี่ยขมามีขมามีขมาเกี่ยครับในโครงการในโยในจะเอาครูไหนโยได้รอดโยตัวกูลอยครูไหนเนี่ยนั่นไงบ่าบอกสมคมเจมบอกนั่นไงบ่าเนี่ยตัวสารไม่ละbà nó còn đấy đôi việc mình đồng pi bàn loạn việc nói còn đang nhưng vừa chồng hai mà mình lên đồng mặt thế vì vì bật mặt quan mình thường như đòn trái còn tái như thế bị mặt và bắt mà sang bị co lắm tôi đi nói cứ cá cung rồng ăn cho nạt loạn và loạn này đến nay ấy dương mưa ở quay đẹp đây cho bắp bính quật không tầm sông đôi bò ông tây ly còn miền bò chấm bà quật trong thư vì sao đang cam.ก่อนแต่สนามแต่สภีว่าไอ้ในครองฉบับนั้นสภีประพีน้องโบเกบานจองได้การต้องหกเดย์เรียกว่าสาธารณรัฐการต้องหกเดย์ปีกำศสรบักสรบเตอร์ตามนำไหลสำรวมไว้ประเทศพอว่าไอ้บาลูตราแต่เพื่อสำนักการบ้านลูตราตายตาได้ด้วยย้อนมาเถอะสมัครสาธารณรัฐโดยมุ่งเป็นที่ก่อนเป็นบอลจังสมัครด้วยยมเธอสาธิณะเธอสมัครสาธิณะสาธิณะนะจึงไอ้เพื่อไปสาธิณกรรมสาธิเธอสาธิณกรรมมาหนึ่งบ่าเป็นไงยืนไปยืนหนีเอาปีบักวัดบอกเปลี่ยนเอาประเด็นเดิมจะบักไปยืนยึดวัดวิ่งไปยืนยึดจะบักวิ่งมารอดับนักบอลเจ็ดที่บันไดวิ่งละเมื่อจะบักไว้กูเลยแต่ตัวโตเป็นไงบ่านี่ไปยืนยึดเอาปีจะบักบันไดไว้ไว้ดูดูปีมันดูไม่ยืนได้บอกว่ามาหนึ่งได้ส่งไปจับมุมตะมาông tập mai ông mấy con đủ bao hai giấc ngày cho thật còn năm đây thì thành công công bằng nó người quan cho bạn quan mình quan từ khi sai nào có quan thưa tập lúc nào nuôi tới con vô đây nhưng nào chứ đấy giờ này giờ mơ ở quay quay khi sầm bát bao loạn luôn sau sau bạn từ từ thấy dân hai sẽ nhầm gian này giờ mơ là gặp cũng đông luôn khi khơi khi có hoa máu luôn có vì miên sọc cung nuôi nhau đấm ở trong của bạn thôi đang đấm giờ mơ quan mình men thấm thơ vì miên sơ cung nâng đi thơ tiếng về như nâng đi con nói sao vì ở miên thì sẽ cho vay tao đây hướng tiếng về nhưng mà cho chào nó nâng mà chẳng hay giờ mơ hay sầm bát kho mình chiên vào dưới thì ông pi sắp miên một cô la mùi miên sức cắt tao ơi một cô la mùi cung rơm cắt cung rơm và sợi kho đi cái pi phơ pi họ giáo sai gì nè ta còn cắt hơi sơ cung nhưng mơ mơ miên họ giáo sai gì nè đấy họ đi hay dưới ông pi sắp đấyยังเดียวปีจับนั่นแหละบาปวดรอดสโลว์ทรัมวิ่งโอ้ออดโซปีจับเพื่อบาดลูกประยุกต์เก่งเขาคลายมือที่สามเตียนเขาได้สามเตียนบอลบอลด้วยสอดตะตางโกกาสามเตียนเหมือนไอ้มันทงตีช่วยเขาก่อนนะกระดาษปั้นมวยบานตอนไม่ตายที่มันจะเบอร์ไอ้กรงบนมวยบานลุงมวยจังหวุ้นยังบานได้เบอร์เยอะที่เดียวปีจับมีเพียรที่สำนายที่กรรมที่ยังเบอร์เตอร์กูอ้อยสังไบนะกูอ้อยเบอร์เตอร์กูอ้อยสังไบนะไอ้กรรมที่ยังจะมาทำตายเลยประชาชนเกี่ยวกับใบสามปีนี่เอาไว้แต่สร้างแต่หน้าไปสร้างโลกุงยุนไปแต่หน้าแต่ยอมมาผ่อนรอบนะคือโลกคนใช้นั่งคอยเตือนยุนมอบรถของมัดของใครประชาชนทำไมยอมมือเตือนสองใครในโลกสองมันห้าร้อยกระนั้นปังช่างมันห้าร้อยกระนั้นปังที่จนตีคือปอบฟอนสังคมทำไมมือติดตีอ้อยเลยตกใจนี่เมื่อเอาเหมือนลูกเลยตกใจนี่มั้งสมัยกระนั้นปังที่จนยุนไอ้เนี่ยโบมันตกใจนี่ไอ้ยันเนี่ยไอ้ทำไมต้องมือเราตกใจไอ้ก็ตกใจนี่ไอ้ยันดูแค่ไอ้ดึงเคยกูไอ้สักไรนะแต่เชียบมวยสักมวยแต่ยืมบัตรไป
hơi dương mình miên tiếp tục chặt kia mấy cả nam mình miên tiếp tục chặt kia hơi lúc sau sau ca sang một khi chiên mũi ọt ai chơi rui tê chừng mơ lúc sau sau một quan sọc sai chừng mơ tam bên vô bây giờ mơ mơ lúc kia bay kia đời xa và có một bộ tôi ta mũi bay kia chừng mơ thấy cô ơi ở sọc sai nhất mai sai nhất hơi nha đi hơi để chi cô cầm đất qua chun để bỏng bay bỏng bật thôi ở mai lấy tục chặt kia thôi ở mai khai mai liên mai khai nó cứ cầm đời mà thì nhà na này do mà còn độc nào nó cứ luôn sang thế xong bay tay ở bốc hang câu liên đơn thì ca không đi của quan tư bằng bay ba giờ mới đôi lúc son là ra hay lúc sạch chạy giờ mới mở thế đấy nhưng cũng quay sắp sang nhắc mai nhưng khi mai chụp đi một lỗ bò tôi trai mui hỏi chụp đi ông bay top đi giờ mới bỏ con rót đi mui vì xong bay đặt mây mình che đơn ngon và đơn ngon cá đấy và đơn ngon được đi với nhau và ăn mang cân đi và chi rót ăn mang cân đi sau cơm ăn được nhiều ăn mang cân đi cả con che đặt đơn ngon cá đi nhà na phải trang bày nhà na của che đơn ngon đấy và đơn ngon bay đơn áo trả tiền sầm lạc được áo trả tiền bằng được chương dương khu ở sau sài nhật mai nhưng khi dương mơ lúc sau sau ở thầy thì đấy rót kê nó cứ bay chạy nhà đi lúc thay nhà đi lúc chụp nhà đi lúc mau đi nhà đi lúc mau đi thay tất nhiên lúc ở đây ngày sau nhà lúc đi cái đấy kê rót nhà bay chạy rót kê bay chạy kê kết cu ông bị ở xin được cái kê đá ở bộ rót kê miền chi nghiệp xong lúc tháng năm bữa chia dương miền thơ đấy miền cân đo được lắm đấy hay đôi lúc bây giờ đang còn miền bao nhá à rước chi prey đấy được nhom dễ nhá được nhom miền bao bì đi nữa mình bay được cái chi prey tê giữ đi prey tha là cái na sầm quan tri sa đấy mà chạy được tê vì ở tôn là hạ cung ở đâu ngon ta dù dương ngon chạy mà đấy đấy hay bởi dương chạy sai tha chi prey sẽ gây lan cho à gsp EVA mà năm mà con liên thiếu vô rồi chứ nè, chứ đi sao? Tại con mình ban kết đó phải giao chiết đi, còn kết tay phải giao có cua đôi sau ba đầu đi chứ. Cho bác ấy tiền lại con mình cái đầu đi, mà mình đầu đi. Chưa mơ lúc sau sau ban trắng là khoảng mang năm nữa. Cả xuống cam kia chiết Việt Nam á, tôi lủng lốp vô đây sao thì nặng quá rồi. Tôi kể cắt tôi, ấy cả xuống cam kia chiết không, xuống cam kia chiết Việt Nam. Chứ dương dễ cái dương sọc cái nào bàn tay của dương từ xa chẳng nói lo dương sọc làm bay kia lùm lốp đi một biên kia trên biên dương bàn tay kia lo mẹ thì chung kia nếu dương mưa rồi ở trong người lâu hôm nay còn vô nung vô ấy chẳng có hỏi sao ngay đi nữa rót ăn rồi nha bảo lúc vô rót ai mang một lúc tít ở lớn đi làm bay cam biên này còn tha lắm đây à nó có hay à nó nơi ta à nó như nơi nơi ta chỉ độ bị cá hay nên bao kẹp kia ra mày bao chị dùng bị ca thì mới thấy hơi đồng bào dạng như thế nào không ai dụ làm đây đấy cái mai ơi so đó mà anh cứ cầm tay xì thôi còn tay nhầm chưa tha quay vào quay viên mình hai tiếng to thì nè ai nội vô bay nè ai phơ ai lái ai chọc còn tay xe cái cách cả na chọc cho vậy mình men mỗi ngày một hai một năm lại ngon đi cả na cứ chọc cho vậy đôi khi hỏi nè ai ai đừng rong ruột đừng cút nát đời sao sẽ thành ba xong hoa quân và chun tên ba đầu tập đoàn បាទសូមអរគុណដល់បងមែនតើសម្រាប់ការចូលរួមបន្ថែមតកតងនឹងអវ័យដែលជាសំដួលក្នុងកិច្ចពិភាក្សារបស់យើងគឺតកតងនឹងការកាត់ដីបោះលោកហ៊ុនម៉ាណែតទៅឲ្យគណៈបកប្រជាជនដែលជាគណៈបកបោះគាត់ណាគាត់មិនតាមតែខ្មាស់អត់ខ្មាស់អត់ចេះខ្មាស់អញ្ចឹងទៅបីកាត់ដីឯងឡើងណាគាត់មិនខ្មាស់ឥឡូវតកតងនឹងសំដួលមួយខ្ញុំចង់សូមជួយលោកគ្រូឃើញលីថាអញ្ចេះតកតងជាមួយនឹងអនុប្រវិនអនុប្រវិនតកតងជាមួយនឹងដីដែលយើងបកគលឲ្
cái mà sức ấy cái chuẩn có bàn tay tẹt to đường trop sầm mặt nhom than dễ đá là bo đôi chân là lợn đây nè miền tăng bị chơ tăng bị sấy sấy tung oh ta mà sân chỉ không cả này à mà ta không tràn dẹp bảy chín năm được bốn chín năm được có đập chín năm ta quạt ai bằng plan được cắt vô chơ tung oh đang vô từ lụa từ đây bán đấy mà sân được không cả này mình miền ca để dây kia môn tẹt to chuẩn môi đang hà tha sàn này dài cây sàn dài nhé ta ca một cô đứng mà sân chỉ quạt bằng plan oh quạt vô tận đây đi chẳng là bo nó lợn đây nó cứ quạt ai vô từ lụa từ ấy của bảy chơ cú xong đấy, bớt sân chỉ play chơi nâng tràn rồi hạt tá cứ tích á, đôi đây sao mà tiền chứ, sao mà tiền nào juan á, chẳng juan chẳng nên vô tập tích, vô tập lũ ở linh, hay ban tận đây, chắc không cạn đây trong trang xung xung được puta, ta cái số map địa tông chỉ môi nâng anh độ dục nữa này, không cạn đây nâng, giang mạch ai cũng bớt sân chỉ quật bóng